ចូលនៅថ្ងៃនេះដែរខ្ញុំសូមមកធ្វើការណែនាំតទៅម៉ាស៊ីន oven ខ្នាតធំខ្នាត100លីត្រដែលយើងប្រើសម្រាប់ដុតនំដុតមាន់ដុតត្រីដុតភីសាឬក៏យើងដុតអ្វីផ្សេងទៀត។ ប្រភេទនេះគឺវាភ្ជាប់មកជាមួយនៅប៊ូតុងចំនួន5ដែលយើងប្រើតាមតម្រូវការជាក់ស្ដែងគឺមានប៊ូតុងបិទបើកប៊ូតុងកំណត់នាទីឬក៏ប៊ូតុងកំណត់សីតុណ្ហភាពចឹងទៅ។ ប្រភេទនេះដែរគឺមើលតកតជាមួយបណ្ដោយវាបណ្ដោយវាស្មើនឹង7ទឹកកន្លះហើយតកតជាមួយនឹងពីលើទៅក្រោមគឺស្មើនឹង4ទឹក85ហើយពីមុខទៅខាងក្រោយពីមុខទៅខាងក្រោយគឺស្មើនឹង4ទឹក99។ ប្រភេទនេះដែរគឺយើងភ្ជាប់មកជាមួយនៅថាសថាសមានចំនួន2គឺមានថាសថាសមូលមួយហើយជាមួយនឹងថាសជ្រុងមួយហើយយើងភ្ជាប់មកជាមួយនៅចទាសសម្រាប់ធ្វើការអាំងនៅក្នុងនឹងមួយហើយមានប្រដាប់ចាប់នៅក្នុងនឹងមួយឈុតជូនផងដែរ។ ប្រភេទនេះដែរគឺយើងអត់មានស្តុកច្រើនទេយើងមានស្តុកច្រើនទេហើយតើមានតម្លៃពិសេសគឺអាច chat ចូល page ហើយតើតើមួយការប្រើប្រាស់យើងនឹងធ្វើការណែនាំបន្ថែមតើតើជាមួយមុខងារនីមួយៗរបស់វា។សម្រាប់ព័ត៌មានបន្ថែមអាច chat ចូល page ឬក៏តាមរយៈ Telegram បានអរគុណច្រើន។